Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃពុធទី20ខែមករាឆ្នាំ2021នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោក Biden និងអ្នកស្រី Harris នឹងស្បត់ចូលកាន់តំណែងនៅក្នុងរដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិករដ្ឋធានី Washington ស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់មុនពេលពិធីស្បត់ចូលកាន់តំណែងរបស់លោក Biden លោក Trump ជូនពរសព្វសាធុការដល់រដ្ឋបាលថ្មីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីថ្នាក់ដឹកនាំបកប្រឆាំងថាសហភាពអឺរ៉ុបនឹងបន្តដក EVA បន្ថែមទៀតពីកម្ពុជាដោយសារស្ថានភាពនយោបាយមិនល្អប្រសើរហើយនឹងសេចក្តីរាយការណ៍អំពីក្តីបារម្ភរឿងតវ៉ាប្រដាប់អាវុធកើតមានឡើងមុនពិធីស្បត់ចូលកាន់តំណែងរបស់លោក Biden ចូលមកដល់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះនិងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលអានជូនដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណមូរីវ៉ាន់លោកជូបៃដិននឹងក្លាយជាប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកនៅថ្ងៃពុធនេះដោយលោកស្រីខាមាឡាហារីសនឹងក្លាយជាស្ត្រីទី1ដែលធ្វើជាអនុប្រធានាធិបតីនៅពេលដែលអ្នកទាំងពីរត្រូវស្បត់ចូលកាន់តំណែងនៅក្នុងពិធីមួយនៅថ្ងៃត្រង់ថ្ងៃពុធម៉ោងនៅរដ្ឋធានីវ៉ាស៊ីនតោនដែលនឹងត្រូវនឹងម៉ោង12យប់រំលងអាធ្រាត្រចូលថ្ងៃព្រហស្បតិ៍ម៉ោងនៅកម្ពុជាពិធីនេះត្រូវបានកាត់បន្ថយទំហំបណ្ដាលមកពីការរាតត្បាតនៃវីរុសកូវីដ-19មិនមានមនុស្សរាប់សែននាក់ចូលរួមនៅទីលាន National Mall ទល់មុខវិមានសភាដូចសពដងទេជំនួសទៅវិញទងតំណាងឲ្យរដ្ឋនិងដែនដីរបស់សហរដ្ឋអាមេរិកចំនួន2សែនត្រូវបានដោតតំណាងឲ្យអ្នកដែលមិនបានចូលរួមនៅក្នុងទីកន្លែងទាំងនោះមុនពេលចូលកាន់តំណែងលោក Biden បានបង្ហាញសារសាមគ្គីភាពអាមេរិកជាពិសេសពីភាពចាំបាច់រួមរំគ្នានិងប្រឈមបញ្ហាដែលបណ្ដាលមកពីជំងឺរាតត្បាតដែលបានសម្លាប់មនុស្ស4សែននាក់នៅក្នុងសហរដ្ឋអាមេរិកនិងបណ្ដាលឲ្យមានការលំបាកខាងសេដ្ឋកិច្ចដល់ពលរដ្ឋជាច្រើននៅក្នុងប្រទេសអាមេរិកលោក Biden បានមានប្រសាសន៍ការពីយប់ថ្ងៃអង្គារនៅពេលដែលលោកនិងលោកស្រី Harris ដឹកនាំពិធីរំលឹកវិញ្ញាណក្ខន្ធនៅខាងមុខវិមានបូជនីយដ្ឋាន Lincoln សម្រាប់អ្នកដែលបានស្លាប់ថាដើម្បីព្យាបាលស្នាមរបួសនេះយើងត្រូវតែចងចាំជួនកាលវាមានការពិបាកក្នុងការចងចាំក៏ប៉ុន្តែនេះជារបៀបដែលយើងផ្សះផ្សាភ្លើងចំនួន400ត្រូវបានតែងលម្អនៅជុំវិញស្រះទឹក Reflecting Pool លោក Biden ក្រោយមកបានសន្យាចាប់ផ្ដើមធ្វើការងារភ្លាមក្រោយពីស្បត់ចូលកាន់តំណែងដែលមានប្រសាសន៍ថាយើងមិនមានពេលវេលាដើម្បីខ្ជះខ្ជាយសូម្បីមួយវិនិតីទេនៅពេលដែលនិយាយពីការដោះស្រាយវិបត្តិដែលយើងប្រឈមជាមួយប្រទេសនេះប្រធានាធិបតីចេញពីតំណែងលោកដូណាល់ត្រាំបានចាក់ចេញពីសេតវិមានឆ្ពោះទៅកាន់កន្លែងលំហែកាយរបស់លោកនៅរដ្ឋ Florida លោកត្រាំជាមេដឹកនាំសហរដ្ឋអាមេរិកលើកទី1ដែលមិនបានចូលរួមពិធីស្បត់ចូលកាន់តំណែងរបស់អ្នកកាន់តំណែងជំនួសលោកក្នុងរយៈពេលជាង150ឆ្នាំនេះអនុប្រធានាធិបតីចេញពីតំណែងលោក Mike Pence ត្រូវគេរំពឹងថានឹងចូលរួមពិធីនេះហើយអ្នកចូលរួមផ្សេងទៀតមានអតីតប្រធានាធិបតី Barack Obama និងលោកស្រី Michelle ភរិយារបស់លោកអតីតប្រធានាធិបតីលោក George W. Bush និងលោកស្រី Laura ភរិយារបស់លោកនិងអតីតប្រធានាធិបតី Bill Clinton និងភរិយារបស់លោកគឺអតីតរដ្ឋមន្ត្រីការបរទេស Hillary Clinton តោះតានេះជាសំណួរនឹងចម្លើយរវាងខ្ញុំជឹងពូជីននិងលោកសុកខេមរ៉ាពាក់ព័ន្ធនឹងពិធីនៃការផ្ទេរតំណែងប្រធានាធិបតីអាមេរិកជម្រាបសួរលោកខេមរ៉ាបាទបាទសូមជម្រាបសួរលោកពូជីនបាទលោកខេមរ៉ាលោកត្រាំទើបតែចាក់ចេញពីសេតវិមានអំបញ្ញមិញនេះ
តើពិធីសបត់ចូលកាន់តំណែងរបស់លោកជូបៃដិនប្រធានាធិបតីជាប់ឆ្នោតនិងលោកស្រីខាមឡាហារីសអនុប្រធានាធិបតីជាប់ឆ្នោតនឹងប្រព្រឹត្តទៅយ៉ាងណាក្នុងពេលមានក្តីបារម្ភរឿងសន្តិសុខនិងការបែកបាក់យ៉ាងខ្លាំងខាងផ្នែកនយោបាយនៅក្នុងប្រទេសអាមេរិកហ្នឹងបាទបាទជាសំណួរមួយដែលល្អដែលចាប់ផ្ដើមពីរឿងនេះគឺថាទោះបីជាមិនមានលោកត្រាំចូលរួមនៅក្នុងពិធីស្បត់ចូលកាន់មុខតំណែងក្តីគឺកម្មវិធីស្បត់ចូលកាន់មុខតំណែងនេះនឹងប្រព្រឹត្តទៅជាធម្មតាមិនមានបញ្ហាអ្វីទេហើយលោកត្រាំលោកបានចាក់ចេញទៅរដ្ឋ Florida មែនប៉ុន្តែមិនមែនមានន័យថាលោកចប់អាណត្តិនៅឡើយទេរហូតដល់លោកជូ Biden កាន់មុខតំណែងសិនបាទម៉ោងប្រហែលជា12ថ្ងៃត្រង់គឺប្រមាណ3ម៉ោងទៀតនេះបានអាចដល់ទីបញ្ចប់នៃអាណត្តិរបស់លោកត្រាំបានខ្ញុំអាចនិយាយបានថាលោកជូ Biden ហើយនិងលោកស្រី Kamala Harris នៃគណៈបកប្រជាធិបតេយ្យបានត្រៀមដោយកម្មវិធីគ្រោងទុកដដែលគឺដើម្បីសបត់សច្ចាប្រធានកាន់មុខតំណែងនៅថ្ងៃត្រង់ម៉ោងនៅសហរដ្ឋអាមេរិកគឺប្រមាណ3ម៉ោងខាងមុខទៀតនេះតាមកម្មវិធីធម្មតាពិធីសច្ចាប្រណិធាននឹងធ្វើនៅអាគារសភាជាមួយនឹងប្រធានតុលាការកំពូលចនរ៉ូបឺតនឹងចូលរួមក្នុងពិធីសាសនាដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធអ្នកស្លាប់ដោយជំងឺ Covid-19 ដល់ទៅ40ម៉ឺនអ្នកទៅហើយហើយអ្នកដែលស្លាប់គឺថាអ្នកបុព្វបុរសដែលបានស្លាប់ដោយសារការពារប្រទេសផងដែរហើយនេះគឺជាអ្វីដែលជាដំណើរការដូចថាប្រព្រឹត្តទៅមួយបែបក៏ប៉ុន្តែនៅក្នុងពិធីស្បត់ចូលកាន់តំណែងនៅអាណត្តិនេះមិនដូចជាពិធីស្បត់មុនទេដោយលោកប្រជិនបានបង្ហាញប្រាប់ជូនដល់ប្រិមិត្តអម្បាញ់មិញអញ្ចឹងគឺថាមានមនុស្សចូលរួមមិនច្រើននោះទេដោយសារបញ្ហាជំងឺ Covid ផងហើយនឹងបញ្ហាសន្តិសុខមួយចំនួនដែលត្រូវរៀបចំនៅក្នុងហ្នឹងហើយក៏ប៉ុន្តែក៏មានការប្រគំតន្ត្រីហើយនឹងមានតារាចូលរួមជាច្រើនដែរបើនិយាយសង្ខេបពីកម្មវិធីស្បត់ចូលកាន់តំណែងនេះជាអ្វីដែលខ្ញុំដូចថាសង្ខេបប៉ុន្តែងាកទៅរកសំណួររឿងសន្តិសុខវិញគឺថាមានការយាមកាមតឹងរឹងនៅកន្លែងស្បត់ចូលកាន់មុខតំណែងរហូតដល់កងទ័ពប្រមាណជាង 20,000 នាក់ដើម្បីថែរក្សាសន្តិសុខក្នុងពិធីប្រារព្ធនេះហើយលោកត្រាំបានថ្លែងសន្ទរកថាចុងក្រោយកាលពីថ្ងៃអង្គីហើយដោយជូនពរដល់រដ្ឋបាលថ្មីប៉ុន្តែលោកហាក់ដូចជាមិននិយាយចំឈ្មោះទៅលើលោកជូ Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតដែលត្រូវកាន់មុខតំណែងនៅពេលបន្តិចទៀតប្រហែលម៉ោងទៀតនេះទេហើយលោកបានជូនពរឲ្យរដ្ឋបាលថ្មីនឹងជួបនឹងសំណាងល្អឬក៏ផ្ដល់សព្វសាធិការពរជ័យឲ្យជូនទៅដល់រដ្ឋបាលថ្មីហើយក៏ទាមទារឲ្យរដ្ឋបាលថ្មីនឹងបន្តអនុវត្តគោលនយោបាយរបស់លោកដូចជារក្សារបងអាមេរិកមិចស៊ិចដើម្បីឬថាទប់មិនឲ្យមានការហូរចូលជនអន្តោប្រវេសន៍ខុសច្បាប់អីចឹងទៅហើយលោកបានផ្ដល់ថវិកានឹងបានកសាងហើយប្រមាណ450ម៉ាយអញ្ចឹងទៅហើយបញ្ហាគោលនយោបាយមជ្ឈមពាប្រទេសបញ្ហាសេដ្ឋកិច្ចពាណិជ្ជកម្មជាមួយនឹងចិនហើយលោកថាធ្វើឲ្យខូចប្រយោជន៍យ៉ាងខ្លាំងដល់សេដ្ឋកិច្ចសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងៗទៀតដែលហើយក៏លោកត្រាំក៏បានអួតអាងបង្ហាញពីដោយថាស្នាដៃរបស់លោកដែលបានធ្វើឲ្យសហរដ្ឋអាមេរិកនឹងក្លាយជាប្រទេសអស្ចារ្យវិញហើយឲ្យមានកំណើនសេដ្ឋកិច្ចការងារធ្វើឲ្យលោកអំពីវនីវឲ្យលោកជូ Biden នៅបន្តអំពីបញ្ហានោះក៏ប៉ុន្តែជាចុងក្រោយយើងដឹងថាលោកជូ Biden បានបញ្ជាក់ថាលោកនឹងលុបចោលគោលនយោបាយលោកត្រាំជាច្រើនទៀតហើយនឹងសើរើបញ្ហាបាត់បញ្ជារបស់លោកប្រធានាធិបតីត្រាំផងដែរចំណែកការបែកបាក់វិញខ្ញុំអាចសង្ខេបបានបន្តិចទៀតគឺថាលោកជូ Biden នឹងថ្លែងសន្ទរកថារបស់លោកដែលទំនងជាផ្ដោតទៅលើការបង្រួមជាតិឡើងវិញក្រោយពេលដែលមានការឈ្នះឆ្នោតហើយការដែលបែកបាក់ខ្លាំងគឺដោយសារលោកប្រធានាធិបតីចប់អាណត្តិគឺលោក Donald Trump មិនបានប្រកាសសុខចិត្តចុះចាញ់ហើយនឹងខំប្រឹងតវ៉ាតាមផ្លូវច្បាប់ពីលទ្ធផលនៃបោះឆ្នោតនោះហើយមួយវិញទៀតសន្ទរកថារបស់លោក Biden នឹងផ្ដោតទៅលើរឿងសំខាន់ៗដូចជាបញ្ហា COVID-19 ដោះស្រាយបញ្ហាជីវភាពពលរដ្ឋបញ្ហាការដែលមិនមានការងារធ្វើសេដ្ឋកិច្ចសន្តិសុខការតាំងចិត្តរបស់លោកនៅគោលនយោបាយធំៗជាច្រើនទៀតហើយនេះជាអ្វីដែលខ្ញុំអាចសង្ខេបបានប៉ុណ្ណឹងបាទលោកប្រធានបាទបាទតើលោក Biden នឹងផ្ដោតសំខាន់លើអ្វីខ្លះទៅពេលដែលលោកចូលកាន់តំណែងនោះបាទបាទលោកប្រជិនដូចបានជ្រាបស្រាប់គឺថាសន្តរកថារបស់លោក Biden បន្ថែមពីលើសន្តរកថារបស់លោក Joe Biden ហ្នឹងគឺថានៅថ្ងៃទី1
ได้ที่ไงสปอตโจกันมุกดำเนินระบบโลกโจไบเดนนั้นโลกนั้นโจหัตเลคาหรือบัตรบัญชีจำนวนดับรำปีในไอเศรษฐวิมีนนั้นโดยมีนจังการดอสไลปัญหาจุงือโควิดดับประบุนปัญหาเศรษฐกิจปัญหายุติทว่าเรื่องประกันปุษาการลุกเจ้าบัตรบัญชีมวยจำนวนหรือบ่ลูกตรามโดยเขมบันเลือกปีทางดาวนั้นรวมเตียงกาดักกำหัดโดยทางการเลือกเลงกาดักกำหัดหรือบ่ลูกตรามดำไปเอาเมียนกาฟื้นดำนาเมื่อปีประเทศได้การศาสนาอิสลามมวยจำนวนพองได้ให้นังกาโดยทางซาเรือลูกเจ้าจิงเจียงหรือบ่ลูกตรามโดยเขมบันเป็นเจ้าทางดาวจังได้จิงเจียงตุบสกัดมันเอาจุนอันต่อไปเขาฉบับโจลเมื่อการตึกในสหรัฐอเมริกาก็เป็นไต้ลูกทรัมป์คือถ้าเชี่ยจงกรอยในยุบจงกรอยนี่คือลูกบานเลือกแรงตัวตัวดอลมนุษย์จัดสับเนี่ยให้เหมือนไทม์ไปเลยจัดสับใบเนี่ยเตียนจังเชียงมรอยเนี่ยให้ได้บานเลือกแรงตัวปีลูกทรัมป์มุ่งไปได้ลูกเป็นจอบอันนัดระบบโลกให้จะเจนปีมุกดำไหนในรัสเซียมองดับปีไงตรังขนมสหรัฐอเมริกาในบาทลูกปืนบาบาไต้ลูกโจไบเดนได้ชี้ประเทศเนเธอร์แลนด์โจการดำเนินทำไมนั่งนั่งมีอำนาจการปนมาในขนมอันนับที่มวยระบาดโลกนั่งบ้างบ่าลูกโจไบเดนคือชี้ประเทศเนเธอร์แลนด์ได้มีอำนาจคลั่งในอันนับที่มวยบ่าตามการแนววิพีนโยบายหรือก่อการวิพีชี้ชราในขนมรัฐที่วอชิงตันนั่งได้สายคือทางคณะปะประชาธิปไตยระบาดโลกโจไบเดนในปีนี้คือลูกดาวดับอำนาจแตงรัฐบาลพ้องទាំងសភាផងហើយនឹងព្រឹទ្ធសភាផងដូច្នេះហើយมันមានអ្វីត្រូវអខាននោះទេទាំងពីការតែងតាំងមន្ត្រីក្តីការលុបចេញច្បាប់សន្ធិសញ្ញាកតិកាសញ្ញាឬក៏មានភាពរលូនទាំងពីការចំណាយរបស់រដ្ឋផ្សេងៗការយកពុនការប្រមូលពុនការបង្កើនពុនបន្ថយពុនអីជាដើមគឺថានឹងមានការសម្រេចដូចថាលឿនហើយมันមានការរាំងស្ទះហើយมันមានការធ្វើឲ្យយឺតទៅពេលវេលាទេការធ្វើច្បាប់ថ្មីក៏ដូចគ្នាចឹងដែរការលុបច្បាប់ដែលចាស់ចាស់ដែលលោក Biden អាចនឹងគិតថាច្បាប់នោះมันមានប្រសិទ្ធភាពឬក៏នេត្រាឬក៏កន្លែងណាដែលมันមានប្រសិទ្ធភាពនោះគឺលោកនឹងធ្វើវិធានការនេះយ៉ាងខ្លាំងហើយដាក់ទណ្ឌកម្មដកទណ្ឌកម្មទៅលើប្រទេសផ្សេងផ្សេងក៏មានបញ្ហាដូចថាมันមានជារឿងដែលពន្យាពេលដែរការធ្វើសង្គ្រាមការប្រើប្រាស់យោធាចំណាយយោធាស្អីនៅលើឆាកអន្តរជាតិអីក្ដីគឺថាជារឿងដែលអាចនឹងរលូនទៅមុខគឺថានេះជាអំណាចដែលខ្ញុំអាចសង្ខេបបានប៉ុណ្ណឹងចុះលោកសៀនបាទសូមអរគុណបាទបាទពាក់ព័ន្ធនឹងរឿងចុងក្រោយគឺអនុប្រធានាធិបតីជាប់ឆ្នោតលោកស្រីខាមឡារីនឹងក្លាយជាស្ត្រីទី1ដែលកាន់អំណាចជាអនុប្រធានាធិបតីតើលោកស្រីនឹងចូលរួមអ្វីខ្លះនៅក្នុងការដឹកនាំប្រទេសជាមួយលោក Biden នោះបាទបាទលោកស្រីគឺជាអ្នកច្បាប់ហើយនឹងជាដូចថាសមាជិកព្រឹទ្ធសភាទើបតែដូចថាលោកស្រីទើបតែបានចាក់ចេញឬក៏ផ្ទេរតំណែងនឹងប្រហែលម៉ោងមុននេះទេហើយលោកស្រីជាជនស្បែកខ្មៅទី1ដែលកាន់កាប់ជាស្ត្រីទី1ផងហើយកាត់អាស៊ីផងកាន់កាប់តំណែងដ៏ខ្ពស់នេះជាការលើកទឹកចិត្តមែនទែនទៅដល់ស្ត្រីនៅសហរដ្ឋអាមេរិកនិងជុំវិញពិភពលោកដែលថាស្ត្រីអាចនឹងធ្វើកិច្ចការងារបានដូចថារហូតដល់កាន់កាប់តួនាទីយ៉ាងខ្ពស់បំផុតបាទដូច្នេះលោកស្រីនឹងជួយដោះស្រាយបញ្ហាស្ត្រីជាច្រើនបញ្ហារឿងយុត្តិធម៌ជាច្រើនដែលសារលោកស្រីជាអ្នកច្បាប់ផងហើយដោះស្រាយការប្រកាន់ពូជសាសន៍ដោះស្រាយបញ្ហាសង្គមនិងបញ្ហាអន្តរជាតិមួយចំនួនជួយដល់ការពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសជាច្រើនក្នុងពិភពលោកផងដែរដូចជាសម្ព័ន្ធមិត្តនៅក្នុងពិភពលោកហើយមិនមែនតែសហរដ្ឋអាមេរិកទេដែលត្រូវការផ្លាស់ប្ដូរអេរយាបតនេះគឺសារសំបីតែប្រទេសជាច្រើនដែលនៅក្នុងពិភពលោកហ្នឹងក៏ត្រូវផ្លាស់ប្ដូរអេរយាបតរបស់ខ្លួនផងដែរដោយសារថារដ្ឋបាលលោកជូបៃដិនពេលនេះហើយនិងលោកស្រីខាមឡាហារីពេលនេះគឺថាមានសិទ្ធិអំណាចយ៉ាងខ្លាំងគឺថាអញ្ចឹងហើយបញ្ហាសិទ្ធិមនុស្សបញ្ហាលទ្ធិប្រជាធិបតេយ្យអីត្រូវតែមានការប្រែប្រួលហើយបញ្ហាសេដ្ឋកិច្ចពាណិជ្ជកម្មទំនាក់ទំនងបញ្ហាទំនុកចិត្តពីសម្ព័ន្ធមិត្តនៅក្រៅប្រទេសក្តីទំនាក់ទំនងកិច្ចសហប្រតិបត្តិការទៅលើវិស័យជាច្រើនក្តីគឺថានឹងមានការដូចថាផ្លាស់ប្ដូរជាច្រើនហើយតំបន់ជាច្រើនក៏នឹងត្រូវផ្លាស់ប្ដូរទៅតាមនោះដែរនៅក្នុងរដ្ឋបាលរបស់លោកជូបៃដិនថ្មីនេះជាអ្វីដែលខ្ញុំអាចសង្ខេបបានប៉ុណ្្នឹងបាទសូមអរគុណលោកប្រធានបាទសូមអរគុណលោកខេមរៈដែលបានធ្វើអត្ថាធិប្បាយដល់ក្បោះក្បាយនេះបាទ
ជំរាបលាបាទជំរាបលាឆ្មាំការពារសហរដ្ឋអាមេរិក National Guard ដែលជាកងទ័ពធ្វើការងារមិនពេញម៉ោងហើយដែលផ្ដល់សន្តិសុខសម្រាប់ការស្បត់ចូលកាន់តំណែងរបស់ប្រធានាធិបតីជាប់ឆ្នោតលោក Joe Biden បានដកសមាជិកចំនួន12នាក់ចេញពីការបំពេញភារកិច្ចខាងសន្តិសុខសម្រាប់ពិធីស្បត់ចូលកាន់តំណែងនេះតាមការប្រកាសរបស់កុលមន្ត្រីយោធាកាលពីថ្ងៃអង្គារម្សិលមិញប្រធានអ្នកនាំពាក្យក្រសួងការពារប្រទេសអាមេរិកលោក Jonathan Hoffmanបានប្រាប់ក្រុមនយោបាយព័ត៌មានថាឆ្មាំការពារជាតិ10នាក់ក្នុងចំណោម12នាក់បានត្រូវដកចេញចំពោះអាកប្បកិរិយាគួរឲ្យសង្ស័យដែលមិនទាក់ទិននឹងអំពើជ្រុលនិយមទេហើយត្រូវបានរកឃើញដោយការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI ក្នុងអំឡុងពេលនៃការពិនិត្យពិច័យឆ្មាំការពារចំនួន 25,000 នាក់ដែលត្រូវបានដាក់ពង្រាយនៅក្នុងតំបន់រដ្ឋធានី Washington សម្រាប់ពិធីស្បត់ចូលកាន់តំណែងនៅថ្ងៃពុធនេះរបស់លោកប្រធានាធិបតីជាប់ឆ្នោត Biden និងលោកស្រីអនុប្រធានាធិបតីជាប់ឆ្នោត Kamala Harris ចំណាត់ការនេះបញ្ជាក់ពីការបដិញ្ញារបស់ពួកអាជ្ញាធរដើម្បីការពារសន្តិសុខក្នុងពិធី4ឆ្នាំម្ដងនៅពេលដែលមានការព្រួយកង្វល់អំពីអំពើហិង្សានៅរដ្ឋធានី Washingtonនិងរដ្ឋធានីរបស់រដ្ឋទាំង50បន្ទាប់ពីការវាយប្រហារដល់បល័យនៅថ្ងៃទី6មករាលើវិមានសភាសហរដ្ឋអាមេរិកដោយពួកកងជីវពលដែលគ្រប់គ្រងប្រធានាធិបតីចេញពីតំណែងលោកដូណាល់ត្រាំការព្រួយកង្វល់ខ្លាំងអំពីការគំរាមកំហែងអ្នកជួយផ្ទៃក្នុងនេះកើតមានឡើងខណៈមានអតីតបុគ្គលិកយោធាបច្ចុប្បន្នបានរងការចាប់ប្រកាន់ក្នុងប៉ុន្មានថ្ងៃថ្មីនេះថាជាប់ទាក់ទិននឹងគូប្រកាមនៅវិមានសភាការបង្កើនកម្លាំងទ័ពដែលមានការបង្កាក់សំទុះការបង្កើនកម្លាំងទ័ពដែលមានធ្លាប់មានដែលមិនធ្លាប់មានការពីពេលមុននេះបានប្រែក្លាយរដ្ឋធានីឲ្យទៅជាដូចជាបន្ទាយោធាទូជាយ៉ាងក៏ដោយមន្ត្រីយោធាខ្លះកំពុងនិយាយសម្រាប់អំពីការគម្រាមកំហែងនេះនៅក្នុងវីដេអូជម្រាបលាមួយដែលបានចេញផ្សាយកាលពីថ្ងៃអង្គារជាថ្ងៃចុងក្រោយដែលលោកកាន់តំណែងជាប្រធានាធិបតីពេញមួយថ្ងៃលោកដូណាល់ត្រាំបានធ្វើការបួងសួងនិងជូនពរសពសាធុការដល់លោកជូបៃដិនអ្នកកាន់តំណែងជំនួសលោកក៏ប៉ុន្តែមិនបាននិយាយចំឈ្មោះរបស់លោកបៃដិនទេលោកត្រាំបាននិយាយនៅក្នុងវីដេអូដែលបានចុះផ្សាយនៅលើអនឡាញ20ម៉ោងមុនពេលបញ្ចប់នៃការកាន់តំណែងរបស់លោកថានៅសប្តាហ៍នេះយើងប្រារព្ធពិធីស្បត់ចូលកាន់តំណែងរបស់រដ្ឋបាលថ្មីមួយហើយសូមបួងសួងឲ្យរដ្ឋបាលថ្មីបានសម្រេចជោគជ័យនៅក្នុងការរក្សាសវត្ថិភាពនិងវិបុលភាពសម្រាប់ប្រទេសអាមេរិកយើងក៏សូមជូនពរឲ្យពួកគេមានសំណាងផងដែរនៅក្នុងសន្ទរកថាជិត20នាទីដែលបានថតទុកកាលពីថ្ងៃច័ន្ទលោកត្រាំបានសរសើរចំពោះរដ្ឋបាលលោកក្នុងការបង្កើតអ្វីដែលលោកហៅថាសេដ្ឋកិច្ចដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកលោកក៏បាននិយាយដែរថាលោកមានមោទនភាពយ៉ាងខ្លាំងដែលបានក្លាយជាប្រធានាធិបតីទី1ក្នុងប្រមាណទសវត្សរ៍នេះដែលមិនចាប់ផ្ដើមធ្វើសង្គ្រាមថ្មីនោះនៅពេលដែលវីដេអូនោះបានចេញផ្សាយដោយសេតវិមានតាម YouTube យន្តហោះឯកជនដែលប្រធានាធិបតីជាប់ឆ្នោតលោក Joe Biden បានចុះចតនៅចំណតអាកាសយានដ្ឋាន John Bush and Drew ក្នុងរដ្ឋ Maryland ជារដ្ឋនីវ៉ាន់តុនដែលនៅទីនោះលោកត្រាំនឹងចូលរួមពិធីលាចុងក្រោយនៅថ្ងៃពុធនេះប្រធានាធិបតីសហរដ្ឋអាមេរិកចេញពីតំណែងលោកដូណាល់ត្រាំបានចេញការលើកលែងទោសដល់មនុស្ស73នាក់ហើយបន្ធូរបន្ថយទោសដល់មនុស្ស70នាក់ផ្សេងទៀតនេះតាមការប្រកាសរបស់សេតវិមាននៅព្រឹកថ្ងៃពុធនេះតែប៉ុន្មានម៉ោងមុនពេលបញ្ចប់អាណត្តិរបស់លោកការលើកលែងទោសនោះរួមទាំងលោក Steven Bannon អតីតអ្នកចាត់ចែងយុទ្ធនាការឃោសនានឹងជាទីប្រឹក្សាជាន់ខ្ពស់របស់លោកត្រាំផងដែលត្រូវបានរងការចោទប្រកាន់ពីការលួចបន្លំប្រាក់របស់អ្នកវិនិយោគទុនរាប់ពាន់អ្នកដែលជឿថាពួកគេបានផ្ដល់ប្រាក់ទាំងនោះសម្រាប់ស្ថាបនាជញ្ជាំងនៅតាមបណ្ដោយព្រំដែនភាគខាងត្បូងរបស់ប្រទេសអាមេរិកអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីថ្នាក់ដឹកនាំបកប្រឆាំងថាសហភាពអឺរ៉ុបនឹងបន្តដក EVA បន្ថែមទៀតពីកម្ពុជាដោយសារស្ថានភាពនយោបាយមិនល្អប្រសើរក្តីបារម្ភរឿងតវ៉ាប្រដាប់អាវុធកើតមានឡើង
មុនពិធីស្បត់ចូលកាន់តំណែងរបស់លោក Biden ចូលមកដល់ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីការប៉ះទង្គិចគ្នាកើតឡើងគណៈបាតកោថៃមិនគោរពតាមវិធានការប្រឆាំងនឹងជំងឺឆ្លងហើយជំនះធ្វើបាតកម្មបណ្ដាប្រទេសក្រីក្រមិនបានទទួលវ៉ាក់សាំង COVID-19 ដើម្បីជួយសង្គ្រោះជីវិតហើយនឹងសេចក្តីរាយការណ៍អំពីលោក Pompeo និយាយការពារការផ្លាស់ប្ដូរនៅ USAGM ក្រោមថ្នាក់ដឹកនាំដែលលោក Trump តែងតាំងហើយបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះសូមលោកអ្នកនាងកុំភ្លេចរួមចាំស្ដាប់ព័ត៌មានអន្តរជាតិបន្តលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ការប៉ុនប៉ងរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចូលប្រទេសកម្ពុជាវិញកាលពីពេលថ្មីៗនេះមិនបានសម្រេចដោយសារបញ្ហាលិខិតឆ្លងដែនខ្មែរអសុពលភាពនិងមិនមានទិដ្ឋាការពិសេសមន្ត្រីជាន់ខ្ពស់បកប្រឆាំងបានព្រមានថាកម្ពុជានឹងបន្តបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុប EBA លើសពី 20% ប្រសិនបើមិនធ្វើឲ្យស្ថានភាពនយោបាយមានភាពល្អប្រសើរឡើងវិញទេនោះលោកសុនរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអះអាងថាកម្ពុជានឹងប្រឈមការបាត់បង់បន្ថែមទៀតនៅប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបគ្រប់មុខទំនិញលើកលែងសភាវុធ EBA លើសពី 20% ដែលបានបាត់បង់កាលពីកន្លងទៅការលើកឡើងបែបនេះក្រោយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាពិសេសលោកស្រីមូសុខហួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិមិនត្រូវបានអនុញ្ញាតឲ្យចូលប្រទេសដោយសាររដ្ឋាភិបាលកម្ពុជាមិនបានផ្ដល់សុពលភាពលិខិតឆ្លងដែនខ្មែរនិងទិដ្ឋាការពិសេសឲ្យលោកស្រីមូសុខហួរដើម្បីចូលប្រទេសកម្ពុជាវិញកាលពីពាក់កណ្ដាលខែមករាលោកស្រីមូសុខហួរដែលថាលោកស្រីបានតាក់ទងជាមួយមន្ត្រីសហភាពអឺរ៉ុបលើកឡើងថាការមិនអនុញ្ញាតឲ្យលោកស្រីវិលត្រឡប់ចូលប្រទេសវិញធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ថែមទៀតហើយសហភាពអឺរ៉ុបនឹងដកប្រព័ន្ធអនុគ្រោះពន្ធបន្ថែមទៀតដែលនាំឲ្យកម្មករកាត់ដេររាប់ម៉ឺននាក់បាត់បង់ការងារលោកស្រីប្រាប់ VOA នៅថ្ងៃពុធនេះថាគេជឿគេមិនអាចនៅស្ងៀមផាយទុកត្រឹមតែ 20% ទេវាអាចលើសពីនឹង 50% 80% 100% វាយើងមើលមិនដឹងប៉ុន្តែនឹងនៅ 20% ទេហ្នឹងច្បាស់ណាស់លោកស្រីបន្តថាស្ថានភាពកាន់តែអាក្រក់ក្នុងប្រទេសកម្ពុជាដែលលោកស្រីលើកឡើងអំពីការកាត់ក្តីរបស់តុលាការរាជធានីភ្នំពេញទៅលើសមាជិកគណៈបក្សសង្គ្រោះជាតិនិងអ្នកគាំទ្រប្រមាណ140នាក់ទាក់ទងនឹងសំណុំរឿងក្បត់ជាតិបើតាមលោកស្រីមូសុខហួរការកាត់ EBA បន្ថែមទៀតអាចនឹងធ្វើឡើងក្នុងរយៈពេល3ខែទៅ6ខែខាងមុខចាំនេះអត់ធ្វើបានទៀតទេមានអីគេអត់ធ្វើអីទៀតមើលមានអ្នកអត់ធ្វើអីទៀតហើយហេតុអីបាននិយាយសួរមើលហេតុបើថាធ្វើសម្បទានកាលលោកហ៊ុនសែនមិនធ្វើសម្បទានអីឲ្យសហរដ្ឋអាមេរិកអីឲ្យសហភាពអឺរ៉ុបអីមានទេវាអត់ហើយដែលបើសិនជាដែលមីងខិតខំទៅដើម្បីឲ្យចាប់ឲ្យចងដើម្បីឲ្យមានការសាធារណការអីទៅបើសិនជាបានឲ្យមីងទៅទៅអាហ្នឹងក៏ពធូរបន្តិចដែរណា VOA មិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យរបស់គណៈកម្មការអឺរ៉ុបនឹងតំណាងស្ថានទូតអឺរ៉ុបប្រចាំនៅកម្ពុជាតាមរយៈអ៊ីមែលបានទេនៅថ្ងៃពុធនេះកាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានបន្ថយការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មគ្រប់មុខទំនិញលើកលែងសភាវុធដោយចាប់ផ្ដើមយកពន្ធចំនួន 20% លើទំនិញកម្ពុជាជាការឆ្លើយតបនឹងការរំលោភបំពានជាប្រព័ន្ធយ៉ាងធ្ងន់ធ្ងរទៅលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបក្សសង្គ្រោះជាតិមេដឹកនាំគណៈបក្សសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសលោកសំរងស៊ីនៅថ្ងៃពុធនេះក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋរក្សាជំនឿចិត្តរបស់ពួកគេទោះបីប្រឈមនឹងការចាប់ចងនិងការវាយដំយ៉ាងណាក៏ដោយនេះបើតាមវីដេអូដែលបង្ហោះនៅលើ Facebook របស់លោកសំរងស៊ីទោះជាបងប្អូនឈឺចាប់យ៉ាងណាសូមបងប្អូនកុំអស់ជំនឿត្រូវតែមានជំនឿលើជាតិយើងបើយើងគ្មានជំនឿលើជាតិយើងគ្មានណាអាចមានជំនឿជំនួសយើងបានទេលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាមានប្រសាសន៍ថាសហភាពអឺរ៉ុបនឹងបន្តដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាប្រសិនបើស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមិនមានលក្ខណៈល្អប្រសើរ
มีมัดการระบบคือมันมีลักษณะจิตการจิตปัญญาไอ้ขมายเยอะนะเรียนดาหรือก็ดักชอนปฏิแต่ปัญญาเกี่ยวกับการเอาไอ้ระดับอีบาลเยอะนั้นมีการกลายปลายทุกเอาไอ้สถานที่ในการกรุบสุดมนุษย์นั้นดำเนินการจิตตั้งใจในบ้านตัวสาธารณะลูกบรรโตท่ากาดตัวนักการบรรโตเทียดนั่งทั่วไอ้ปะปอการแต่ทุ่มทั่วแต่เลือประชีพประวัติได้ทั่วกาขนมไปใส่กัดเด้นั่งกรมครูซาดอกบอปุกเกนตามจนบอดวิมันแม่นที่เรื่องละอ้อสำหรับการพิจารณาประจำตัวเป็นการดัดตัวนักกรรมเศรษฐกิจประต่อเตี้ยนั้นโดยสาธัยสำยืนนั่งกระโดดจีประเทศตะเกียบนั่งกระปงไทยประชมมกนั่งปิดปากจมือโควิดตับบวนโลกจมรอยอ้อยเนี่ยนโยบายขมายบรรโตจอจาคณีนั่งประดอสามปฏิญญาคณีตะเวงตะมกดำใบพาวประย้อยดอกบอประจิตจนกัมพูชีตัวจีอย่างนั้นเนี่ยน้อมเปียกคณะปะประจิตจนกัมพูชีนั่งจีเปิดสมาชิกมวยรูปโลกซอกไอซานมีภาษาทาการเลือกล้างดอกบอมมันตรีกันนักปะสังคูจิตได้โลกจัดตกจิตกรมอุตเตียมกราวฉบับกรันตายจิกาเกิดใบอาไวจมีนตายปนนอโลกบรรทออทาเอาไว้ไว้จิกาสำรับจัดดอกบอมกันนักกรรมการเอรบหายกัมพูชีก็มันดอกดอจิมวยไอเกเรียเพียบนางอัฐปตายเพียบดอกบอมล้วนบาตัวจิกากัดนุปะปัวประชิดจนกัมพูชีกระดอยเออนั่งยืนดูทางเวียปัจจัยปะปอแล้วก็คนใดยืนมันอายจะลดจุดกงให้ยกอายจะเพียบอัตไตเพียบตัดดอกดูจมูกนึงกาเดาตาตกอีบีเอหนึ่งติดลบมันแทนท่าขนมเนียมคณะปะจิจุนดักนองนายเขียวเมียนสกตเทมิยมทางคณะกรรมการรบหนึ่งเมียนสกเพื่อวินิจฉัยขนมกาสำรับตัดกาอีบีเอแบบปอนกรรมเชียร์นั้นประกอบด้วยคือหาทาสลับพอหายหนึ่งเมียนวิจิตรแหวกบาดล้อหายหนึ่งพร้อมจะตามปฏิการปฏิเสธได้บอกกรรมเชียร์โลกสกไอซานบรรทออทากัมพูชีก็เตรียมจอกเกตพร้อมเปลี่ยนเป็นกิจกรรมเสรีจีมวยประเทศเซนเซียผ่องได้โลกคนทาโร่มันไตรสำรับสำรวจภายในการเงี้ยในบัญชีมันโดนสมปองอภิเพียบการเงี้ยหนังสัตว์มนุษย์ฮาวกัตทาซองทรามเมียนภาษาท้าประธานปิบากัมพูชีปัจจุบันดังอย่างฉบับท่าไว้จีกได้บารมนังกาจังบ้านระบอสาพีบารมโลกบัญชีทากัมพูชีตระบังห้างชั้นเตะในกาเทอร์ออยประสาสถานอภิเพียบนโยบายประสันบาจังบาน EBA มอกวิ้งนังกมออยบัดบ้องมันแทนเตียนวิธีนาการเจาะเละเจาะสดายซอยคืนปีชันแต่ระบอบเมดักนอมระบอบปฏิกรรมบุชีขนมกาฉลอยตอบชีวิตจมีนนังอายตกจัดบานนังตืบมีนอติปุลนามุยเดลกาสมัยจัดทัตรปดอลเอาอีหลังเอาวิ้งหรือเนื้อแต่บรรโตกาสมัยจัดระบอบรูนขนมกาบรรโตเนื้อดอกมาภายเพริยในกรอบคันในปปอนานกรุตมเนงนอมโจเดอร์สัพพิบารบหนึ่งกาปิคากากระดาษชนำปีปอนมาเผยมุ่นเปสะพิบรบกัด EBA โลกวงไซวิสอดตรวจเลขาธิการกระทรวงเศรษฐกิจนังไฮรันวัตโทเมียนประสาทากากัด EBA ออกมาเผยเพียร้อยป้าปอการเงียกรรมกรเชียงใบเมืองเนี่ยหายทารถทาปิบาลมันแมนมันบารมเตใต้ก็มันบารมเปย์อยู่ได้โลกมันต่อทารถทาปิบาลก็บานเตรียมสำหรับกากัด EBA นี้ตั้งดาวมวยร้อยเพียร้อยไอ้นอเรียกาปิริธนีพนมเปงยมสนรัน VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត1575 kHz សូមអរគុណការិយាល័យសហព័ន្ធផ្នែកស៊ើបអង្កេត FBI របស់សហរដ្ឋអាមេរិកបានចេញសេចក្តីក្រើនរំលឹកថ្មីផ្នែកសន្តិសុខមុនពិធីស្បត់ចូលកាន់តំណែងរបស់លោកប្រធានាធិបតីជាប់ឆ្នោតโจ Biden ចូលមកដល់ដោយលើកឡើងអំពីការតវ៉ាប្រដាប់អាវុធដែលអាចទៅរួចនៅតាមរដ្ឋធានីនិងទីរួមរដ្ឋនានានៅទូទាំងសហរដ្ឋអាមេរិកស្របពេលនេះដែរសភាសហរដ្ឋអាមេរិកកំពុងពិចារណាលើសំណើច្បាប់បង្កើតគណៈកម្មការជាតិនៃគណៈបកទាំងពីរដើម្បីស៊ើបអង្កេតលើការវាយប្រហារកាលពីថ្ងៃទី6ខែមករាលើវិមានសភាអ្នកស្រីផាតស៊ីវីដាគូស្វារ៉ានៃ VOA រាយការណ៍អំពីរឿងនេះលោកភីសុភាដាជួនសេចក្តីប្រាយសម្រួលដូចតទៅសន្តិសុខត្រូវបានរឹតបន្តឹងនៅទូទាំងសហរដ្ឋអាមេរិកមុនពិធីស្បត់ចូលកាន់តំណែងរបស់លោកប្រធានាធិបតីជាប់ឆ្នោតโจ Biden ចូលមកដល់
ស្របពេលទីភ្នាក់ងារ FBI តាមដានក្រែងមានការតវ៉ាត្រៀមធ្វើឡើងលោក Christopher Wray នាយកទីភ្នាក់ងារ FBI ថា And the reason I use the word potential is because one of the real challenges in this space ខ្ញុំប្រើពាក្យអាចទៅរួចដោយសារតែយើងព្យាយាមបែងចែកភាពខុសគ្នារវាងអ្វីដែលជាក្តីប្រាថ្នានិងអ្វីដែលជាឆន្ទៈទីភ្នាក់ងារ FBI បានកំណត់អត្តសញ្ញាណជនសង្ស័យជាង270នាក់និងបានចាប់ខ្លួនមនុស្សជាង100នាក់ពាក់ព័ន្ធនឹងការតវ៉ាបង្ហូរឈាមរបស់ក្រុមអ្នកគាំទ្រលោក Trump នៅវិមានសភាកាលពីថ្ងៃទី6មករាជនល្មើសត្រូវបានបញ្ឆេះដោយការយល់ខុសដែលថាការបោះឆ្នោតមានការលួចបន្លំជនល្មើសខ្លះត្រូវបានកំណត់ថាជាប៉ូលីសឬយោធាទាំងបច្ចុប្បន្ននិងពីមុនលោក Michael Germanអ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌល Brennan Center for Justice ថា This is a problem that has been persistent throughout our history នេះជាបញ្ហាមិនចេះចប់ក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកដែលនោះគឺជាការពាក់ព័ន្ធរបស់យោធានិងកម្លាំងសមត្ថកិច្ចមួយចំនួនជាមួយនឹងក្រុមស្បែកសដែលគិតថាខ្លួនឯងអស្ចារ្យជាងគេនិងក្រុមសកម្មប្រយុទ្ធស្ដាំនិយមជ្រុលឆ្មាំការពារជាតិ 25,000 នាក់និងកម្លាំងសមត្ថកិច្ចរាប់ពាន់នាក់និងការពារសន្តិសុខក្នុងរដ្ឋធានី Washingtonលោកអនុប្រធាននាយកដ្ឋាន Mike Pence ធានាថាពិធីសបតចូលកាន់តំណែងរបស់លោក Biden នឹងមានសុវត្ថិភាពលោកបញ្ជាក់ថា President-elect Joe Biden, Vice President-elect Kamala Harris លោក Biden និងលោកស្រី Kamala Harris នឹងសបតចូលកាន់តំណែងជាប្រធាននាយកដ្ឋាននិងជាអនុប្រធាននាយកដ្ឋានថ្មីរបស់សហរដ្ឋអាមេរិកស្របតាមប្រវត្តិសាស្ត្រនិងទំនៀមទម្លាប់របស់យើងការស៊ើបអង្កេតលើការវាយប្រហារលើវិមានសភាកំពុងបន្តធ្វើដែលរួមមានទាំងថាតើមានការពាក់ព័ន្ធនឹងសមាជិកសភាមួយចំនួនឬក៏អត់ប្រធានរដ្ឋសភាអ្នកស្រី Nancy Pelosi ថា If in fact it is found that members of Congress ប្រសិនបើរកឃើញថាសមាជិកសភាណាមួយជួយជ្រោមជ្រែងនឹងសមគំនិតជាមួយនឹងកម្មកម្មនេះនោះអាចនឹងមានវិធានការលើសពីសភាតែកតិននឹងការកាត់ទោសសមាជិកសភាបានដាក់សំណើច្បាប់បង្កើតគណៈកម្មការនៃគណៈបកទាំងពីរដើម្បីស៊ើបអង្កេតលើការវាយប្រហារនេះនិងដោះស្រាយសំណួរសំខាន់សំខាន់ដូចជាថាតើមានការពាក់ព័ន្ធនឹងមន្ត្រីនយោបាយណាមួយជាដើមអ្នកស្រី Amy Zugat សាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Stanford ថា What was the reaction? What was the response? What were critical lessons learned and failures from the response? តើមានប្រតិកម្មនិងវិធានការឆ្លើយតបអ្វីខ្លះតើអ្វីជាមេរៀននិងការបរាជ័យដែលទទួលបានពីវិធានការឆ្លើយតបនេះតើអ្វីជាបទពិសោធន៍ដែលយើងដកស្រង់បានពីនេះក្នុងនាមជាជាតិមួយនៅក្នុងការកសាងសាមគ្គីភាពដើម្បីជាមូលដ្ឋានបង្រួបបង្រួមគ្នាឡើងវិញដោយសារតែការព្រួយបារម្ភរឿងសុវត្ថិភាពការហាត់សមសម្រាប់ពិធីសបតចូលកាន់តំណែងនេះត្រូវបានពន្យាពេលពីរដ្ឋធានី Washington ខ្ញុំភីសុភីដា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការប៉ះទង្គិចគ្នាកើតឡើងគណៈបាតកោថៃមិនគោរពតាមវិធានការប្រឆាំងនឹងជំងឺឆ្លងហើយជំនះធ្វើបាតកម្មបណ្ដាប្រទេសក្រីក្រមិនបានទទួលវ៉ាក់សាំង COVID-19 ដើម្បីជួយសង្គ្រោះជីវិតហើយនឹងសេចក្តីរាយការណ៍អំពីលោក Pompeo និយាយការពីការផ្លាស់ប្ដូរនៅ USAGM ក្រោមឋានៈដឹកនាំដែលលោក Trump តែងតាំងតទៅទៀតនេះសំលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដូចតទៅសកម្មជនគាំទ្រលទ្ធិប្រជាធិបតេយ្យថៃមួយចំនួនត្រូវបានចាប់ខ្លួនខណៈពួកគេបានវិលត្រឡប់មកតាមដងផ្លូវនានានៅទីក្រុងបាងកកវិញកាលពីថ្ងៃសៅរ៍ទី16ខែមករាដោយមិនគោរពតាមច្បាប់ប្រកាសអាសន្ននិងប្រើប្រាស់យុទ្ធសាស្ត្រថ្មីនៃការតវ៉ាជាបាតកម្មតូចៗក្រុមផ្សាយជាភាសាអង់គ្លេសរបស់ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងបាងកកហើយលោកនំសុភ័ក្របញ្ញាជួនសេចក្តីប្រាយសម្រួលដូចតទៅសកម្មជនគាំទ្រលទ្ធិប្រជាធិបតេយ្យមួយចំនួននៅប្រទេសថៃត្រូវបានចាប់ខ្លួនខណៈពួកគេបានវិលត្រឡប់មកវិញតាមដងផ្លូវនានានៅក្រុងបាងកកកាលពីថ្ងៃសៅរ៍ទី16ខែមករាដោយមិនគោរពតាមច្បាប់ប្រកាសអាសន្នដែលត្រូវបានអនុម័តម្លងពេលមានការផ្ទុះការដេញត្បាតជំងឺ COVID-19 សារជាថ្មីក្រុមបាតកោបានចេញមកដើម្បីតវ៉ាប្រឆាំងនឹងច្បាប់ប្រឆាំងការប្រមាថព្រះមហាក្សត្រដែលច្បាប់នេះកំពុងត្រូវប្រើដើម្បីរាំងខ្ទប់ចលនាបាតកម្មរបស់ពួកគេក្រុមចម្បងនៃបាតកោដែលបង្កើតជាចលនារ៉ាសដុនមានន័យថាចលនាប្រជាជនបានប្រកាសជាផ្លូវការការផ្អាកការចេញធ្វើបាតកម្មនៅតាមដងវិថីធំៗដែលកន្លងមកបានធ្វើឲ្យកក្រើកប្រទេសថៃដោយទាមទារឲ្យមានកំណែទម្រង់ឆាកនយោបាយថៃនិងស្ថាប័នរាជវង្សដែលពីមុនមកមិនមាននរណាហ៊ាននិយាយរិះគន់ឬហ៊ានប៉ះពាល់ប៉ុន្តែក្រុមបាតកោខ្លះបានប្រែផ្លាស់ពីការធ្វើបាតកម្មទ្រង់ទ្រាយធំមកជាការតវ៉ាទ្រង់ទ្រាយតូចមិនប្រាប់ជាមុននឹងរៀបចំជាសកម្មភាពតាក់ទាញចំណាប់អារម្មណ៍តាមទីសាធារណៈ
ដោយចាត់មុខសញ្ញាលើច្បាប់ប្រមាថព្រះជាស្តារបស់ព្រះមហាក្សត្រក្នុងផ្នែក112នៃច្បាប់ព្រហ្មទណ្ឌថៃច្បាប់នេះផ្តន្ទាទោសឲ្យជាប់ពន្ធនាគារពី3ទៅ15ឆ្នាំចំពោះការប្រមាថការបរិហាគេឬការគម្រាមកំហែងស្ថាប័នរាជវង្សនិងត្រូវបានស្អប់ខ្ពើមដោយចលនាបដិកម្មគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនៅប្រទេសថៃដែលចាត់ទុកថាច្បាប់នេះជាអាវុធផ្នែកនយោបាយមួយមកទល់ពេលនេះបាតុករជាង40នាក់ត្រូវបានចោទប្រកាន់ក្រោមច្បាប់នេះយុទ្ធសាស្ត្រឆ្លប់វិឆ្មក់ថ្មីរបស់ក្រុមបាតុកររួមមានការដាក់បង្ហាញនៅផ្ទាំងបដាដោយចំអកលើច្បាប់ប្រឆាំងការប្រមាថព្រះមហាក្សត្រនៅតាមផ្សារទំនើបនិងតាមស្ពានការដកហូតទង់ជាតិចំនួនវិញដោយសញ្ញាលេខ112និងការយកសត្វពពែដែលក្របដោយក្រណាត់មានសរសេរលេខ112ទៅដាក់នៅប៉ុស្តិ៍ប៉ូលីសអញ្ញាធរត្រូវបានធ្វើឲ្យអាម៉ាស់ដោយសារសកម្មភាពផ្សេងៗពីសំណាក់ក្រុមបាតុករដែលជាធម្មតាត្រូវបានចែករំលែកពីពេញបណ្ដាញសង្គមមុនពេលការចាប់ខ្លួនត្រូវបានធ្វើឡើងប៉ុន្តែនៅព្រឹកថ្ងៃសៅរ៍ទី16ខែមករាអគ្គស្នងការនគរបាលថៃលោកស៊ូវ៉ាត់ឆុងយុតសុកបានប្រមានចាត់វិធានការខ្លាំងជាងមុនដើម្បីបង្ក្រាបយុទ្ធសាស្ត្រថ្មីរបស់បាតុករលោកបាននិយាយថាប៉ូលីសនឹងប្រើកម្លាំងប្រសិនបើចាំបាច់អ្វីដែលនឹងកើតឡើងគឺនឹងកើតឡើងប្រមាណម៉ោងក្រោយមកប៉ូលីសបានចូលចាត់វិធានការគណៈបាតុករព្យាយាមលាតត្បាងផ្ទាំងក្រដាសប្រវែង112ម៉ែត្រនៅបរិវេណរង្វង់មូលវិមានជ័យជំនះដ៏មមាញឹកដើម្បីឲ្យអ្នកដើរឆ្លងកាត់អាចសរសេរការជំទាស់របស់ពួកគេទៅនឹងច្បាប់ដ៏តឹងរឹងមួយនេះសារមួយនៅលើក្រដាសបានសរសេរថាភាពអាម៉ាស់ប្រវែង112ម៉ែត្ររបស់រដ្ឋាភិបាលទោះបីក្រដាសនោះត្រូវបានប៉ូលីសដែលសម្រុកចូលហែកចោលនៅកន្លែងបាតុកម្មក៏ដោយក្រុមមេធាវីនិយាយថាវីដេអូមួយបានបង្ហាញថាបាតុករ៣ក្មេងម្នាក់ត្រូវបាននគរបាលចាប់ក្របួយដៃនិងអូសចូលក្នុងរថយន្តប៉ូលីសបាតុករម្នាក់ទៀតត្រូវបានឃុំខ្លួននៅនឹងកន្លែងផងដែរចំពោះការបំពានច្បាប់ប្រកាសអាសន្នដែលត្រូវបានដាក់ចេញដើម្បីគ្រប់គ្រងស្ថានភាពជំងឺ COVID-19 ភ្លាមៗក្រោយមកប៉ូលីសបង្ក្រាបបាតុកម្មបានហុំព័ទ្ធឆៃឆេរតំបន់មួយចម្ងាយប្រមាណគីឡូម៉ែត្រពីនេះជាទីដែលក្រុមបាតុករមួយឈ្មោះថា Liberating Guards បានប្រមូលផ្តុំដើម្បីតតាំងនឹងការចាប់ខ្លួនការប្រតិបត្តិជាមួយប៉ូលីសបានកាត់ឡើងបន្ទាប់ពីនោះហើយវីដេអូបានបង្ហាញពីការផ្ទុះគ្រាប់បែកទ្រង់ទ្រាយតូចមួយដែលហាក់ដូចជាត្រូវបានគប់មកលើក្រុមប៉ូលីសបង្ក្រាបបាតុកម្មដែលកំពុងខិតចូលបាតុករចំនួន5នាក់ថែមទៀតត្រូវបានចាប់ខ្លួននេះបើយោងទៅតាមអង្គការគាំពារសិទ្ធិ ILAW រហូតមកដល់ពេលប្រទាំងប្រទេសគ្នានាពេលចុងក្រោយនេះបាតុកម្មកន្លងមកជាទូទៅគឺប្រកបដោយសន្តិវិធីទោះបីយ៉ាងណាក៏ដោយគេនៅមានការព្រួយបារម្ភពីការកានឡើងនៅអំពើហិង្សាដរាបណាមិនមានការបន្ធូរបន្ថយស្ថានភាពពីសំណាក់រដ្ឋាភិបាលនៅក្នុងប្រទេសមួយដែលការជាប់គាំងនៅលើដងផ្លូវតែងតែត្រូវបញ្ចប់ដោយការបង្ហូរឈាមអ្នកស្រីសាស៊ីណាន់ថាមនីទីណាន់នៃអង្គការមេធាវីថៃដើម្បីសិទ្ធិមនុស្សដែលតំណាងឲ្យបាតុករជាប់ឃុំជាច្រើនបាននិយាយថាមិនមានសញ្ញាបង្ហាញពីការសម្រុះសម្រួលណាមួយពីសំណាក់រដ្ឋាភិបាលនោះទេអ្នកស្រីបានបន្តថាពលរដ្ឋនឹងមិនឈប់ចេញតវ៉ាតាមផ្លូវនោះទេអ្វីដែលរដ្ឋាភិបាលកំពុងធ្វើឬមិនធ្វើនោះគឺបង្ខំឲ្យប្រជាជនចេញតាមដងផ្លូវពីព្រោះពួកគេមិនស្ដាប់ថៃជាប្រទេសដែលមានការបែកបាក់យ៉ាងខ្លាំងមួយពលរដ្ឋមួយចំនួនជាអ្នកគ្រប់គ្រងរាជវង្សដែលស្មោះស្ម័គ្រយ៉ាងខ្លាំងទៅនឹងព្រះមហាក្សត្រនិងរងការឈឺចាប់ដោយសកម្មភាពរបស់ក្រុមបាតុករដែលពួកគេចោទប្រកាន់ក្រុមបាតុករថានាំយកស្ថាប័នរាជវង្សដែលជាស្ថាប័នកំពូលនៅប្រទេសថៃចូលទៅក្នុងនយោបាយដ៏រញ៉េរញ៉ៃរបស់ប្រទេសនេះនាយករដ្ឋមន្ត្រីលោកប្រយុទ្ធច័ន្ទអូចាដែលជាអតីតមេបញ្ជាការកងទ័ពដែលចូលកាន់តំណែងក្នុងរដ្ឋប្រហារកាលពីឆ្នាំ2014បានប្រមាណនៅក្នុងខែវិច្ឆិកាថាលោកនឹងយកច្បាប់ទាំងអស់មកប្រឆាំងនឹងអ្នកដែលវាប្រហារស្ថាប័នព្រះមហាក្សត្រសកម្មជនសំខាន់ៗយ៉ាងហោចណាស់42នាក់ត្រូវបានរងការចោទប្រកាន់ពីបទឧក្រិដ្ឋផ្សេងៗរួមមានការចំអករបៀបស្លៀកពាក់របស់ព្រះមហាក្សត្រនិងការចោទបន្ទោសលើជំរឿននិយមគង់ប្រថាប់របស់ព្រះអង្គនៅប្រទេសអាល្លឺម៉ង់ជាដើមក្រុមបាតុករដែលជាចលនាទាមទារកំណែទម្រង់ផ្តោតលើយុវជនត្រូវជំរុញតាមប្រព័ន្ធបណ្ដាញសង្គមបានកើតលើកជាងជាកម្លាំងតវ៉ាមួយកាលពីដើមឆ្នាំមុនក្រុមបាតុករបានបង្កជាបញ្ហាប្រឈមទៅដល់ស្ថាប័នរាជវង្សអភិរក្សនិយមនៅប្រទេសថៃតាមរយៈការប្រឆាំងដោយវោហារស័ព្ទនិងការប្រឆាំងបែបអហិង្សាទៅនឹងថ្នាក់ដឹកនាំប្រទេសពួកគេចង់ឲ្យរដ្ឋាភិបាលលោកប្រយុទ្ធច័ន្ទអូចាចោះចេញពីតំណែងឲ្យមានរដ្ឋធម្មនុញ្ញថ្មីដើម្បីកាត់បន្ថយអំណាចនយោបាយរបស់យោធានិងដាក់ឲ្យស្ថាប័នរាជវង្សដឹកនាំដោយព្រះបាទមហាវិជ្ជាលាលង្កនស្ថិតក្រោមអំណាចទួត្រាដោយរដ្ឋធម្មនុញ្ញថៃជាប្រទេសរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញចាប់តាំងពីឆ្នាំ1932មកប៉ុន្តែរដ្ឋប្រហារចំនួន13លើកដោយយោធាគ្រប់គ្រងរាជវង្សបានផ្ដល់ជាទូនាទីយ៉ាងធំជ្រុលមួយសម្រាប់ស្ថាប័នព្រះមហាក្សត្រនៅក្នុងនយោបាយច្បាប់ប្រមាថព្រះជាស្តារព្រះមហាក្សត្របានបំបាត់ការតស៊ូមតិអំពីស្ថាប័នរាជវង្សប
ប៉ុន្តែក្រុមបតកោបានលុបចោលការហាម5ជាទម្លាប់នេះដោយលើកបញ្ហាមកនិយាយជាសាធារណៈអំពីអំណាចព្រះមហាក្សត្រនិងក៏ហៅឲ្យមានការស៊ើបអង្កេតពីហិរញ្ញវត្ថុនិងសុចរិតភាពរបស់ព្រះមហាក្សត្រគ្មានការទៀមទាត់ពីសំណាក់បតកោណាមួយត្រូវបានរដ្ឋាភិបាលឆ្លើយតបនោះទេដោយនាំឲ្យមានការគិតថាចលនារបស់ពួកគេប្រហែលចាប់ផ្ដើមថមថយបន្ទាប់ពីបានធ្វើសកម្មភាពអស់ជាច្រើនខែនៅតាមដងផ្លូវប៉ុន្តែកាលពីថ្ងៃសៅរ៍ទី16ខែមករាក្រុមបាតកោរ៉ាសដុនបានបង្ហោះសារនៅលើទំព័រ Facebook ថាចលនារបស់ពួកយើងមិនថមថយដោយមនុស្សមួយចំនួនចង់ឲ្យអ្នកជឿនោះទេសារនោះបានបន្តថាលោកប្រយុទ្ធនិងក្រុមរបស់គាត់មិនបានទៅណានោះទេរដ្ឋធម្មនុញ្ញនៅតែមិនមែនចែងដោយប្រជាជនហើយស្ថាប័នរាជវង្សនៅតែឈិតនៅពីលើរដ្ឋធម្មនុញ្ញចូលត្រៀមលក្ខណៈសម្រាប់សកម្មភាពធំជាងនេះពីរាជធានីភ្នំពេញខ្ញុំនំសុភ័ក្របញ្ញា VOA សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012-515194ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើងkmae.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណលោក Tedros Adhanom Ghebreyesus អគ្គនាយកអង្គការសុខភាពពិភពលោកបានព្រមានថាការចែកចាយមិនស្មើគ្នានៅវ៉ាក់សាំងបង្ការជំងឺ COVID-19 រវាងប្រទេសអ្នកមាននិងប្រទេសអ្នកក្រនឹងអូបន្លាយការរាតត្បាតនៅទូទាំងសកលលោកលោក Tedros បានព្រមានចំចំកាលពីថ្ងៃច័ន្ទនៅឯការបើកកិច្ចប្រជុំដែលមានរយៈពេលមួយសប្តាហ៍របស់ក្រុមប្រឹក្សានយោបាយប្រតិបត្តិរបស់អង្គការសុខភាពពិភពលោក WHO អ្នកស្រី Lisa Schlein រាយការណ៍ឲ្យ VOA ពីទីក្រុង Geneva ហើយអ្នកនាងស្រីលក្ខណាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោក Tedros ប្រធានអង្គការសុខភាពពិភពលោក WHO បានហៅការផលិតនិងការអនុម័តវ៉ាក់សាំងប្រកបដោយសុវត្ថិភាពនិងប្រសិទ្ធភាពនៅក្នុងរយៈពេលមិនដល់មួយឆ្នាំផងបន្ទាប់ពីវីរុសកូរ៉ូណាលេចចេញឡើងនោះថាជាជោគជ័យខាងវិទ្យាសាស្ត្រដ៏អស្ចារ្យមួយទោះជាយ៉ាងណាក៏ដោយលោកបានព្រមានថាក្តីសង្ឃឹមនៃការបញ្ចប់ការរាតត្បាតឆាប់រហ័សស្ថិតនៅក្នុងគ្រោះថ្នាក់ដោយសារតែបណ្ដាប្រទេសអ្នកមានកំពុងទិញនិងស្តុកទុកវ៉ាក់សាំងទាំងអស់សម្រាប់ប្រទេសរបស់ខ្លួនហើយធ្វើឲ្យគ្មានសល់សម្រាប់បណ្ដាប្រទេសក្រីក្រលោក Tedros បានថ្លែងថា More than 39 million doses of vaccine have now been administered in at least 49 higher income countries វ៉ាក់សាំងជាង39លានដូសឥឡូវនេះត្រូវបានចែកចាយនៅក្នុងប្រទេសដែលមានប្រាក់ចំណូលខ្ពស់យ៉ាងតិចណាស់ក៏49ប្រទេសដែរមានតែចំនួន25ដូសប៉ុណ្ណោះដែលត្រូវបានផ្ដល់ឲ្យប្រទេសមួយដែលមានប្រាក់ចំណូលទាបបំផុតមិនមែន25លានដុលមិនមែន250,000ដុលទេគឺតែចំនួន25ដុលតែប៉ុណ្ណោះកម្មវិធីកិច្ចផ្ដួចផ្ដើមសកល COVAX ត្រូវបានបង្កើតឡើងកាលពី9ខែមុនដើម្បីធ្វើឲ្យប្រកាសថាគ្រប់ប្រទេសទាំងអស់អាចទទួលបានវ៉ាក់សាំងបង្ការជំងឺ COVID-19 ដោយត្រឹមត្រូវនិងស្មើភាពគ្នាអង្គការនោះបានទទួលវ៉ាក់សាំង2000លានដុលមកពីក្រុមហ៊ុនផលិតវ៉ាក់សាំងចំនួន5ដោយមានជម្រើសទទួលបានជាង1000លានដុលបន្ថែមទៀតក៏ប៉ុន្តែលោក Tedros បាននិយាយទៀតថាផែនការដើម្បីចាប់ផ្ដើមផ្គត់ផ្គង់វ៉ាក់សាំងនៅក្នុងខែកុម្ភៈទៅឲ្យប្រទេសក្រីក្រជាច្រើននៅក្នុងពិភពលោកឥឡូវនេះស្ថិតនៅក្នុងហានិភ័យលោកបាននិយាយទៀតថាប្រទេសដែលមានប្រាក់ចំណូលខ្ពស់មួយចំនួនអាចប្រែក្រឡាស់ការសន្យារបស់ខ្លួនអំពីការចែកចាយវ៉ាក់សាំងឲ្យស្មើភាពគ្នានោះលោក Tedros បានថ្លែងថា I need to be blunt The world is on the brink of a catastrophic moral failure. ខ្ញុំត្រូវតែនិយាយដោយស្មោះត្រង់ថាពិភពលោកកំពុងខិតជិតទៅនឹងគ្រោះមហន្តរាយនៃការបរាជ័យខាងសិលធម៌ហើយតម្លៃនៃការបរាជ័យនោះនឹងធ្វើឲ្យបាត់បង់នូវជីវិតមនុស្សនៅក្នុងបណ្ដាប្រទេសក្រីក្របំផុតរបស់ពិភពលោកលោក Tedros បាននិយាយទៀតថាលោកចាត់ទុកថាវិធីដែលគិតពីខ្លួនឯងមុនគឺបរាជ័យ
លោកបានព្រមានថាប្រទេសអ្នកមាននឹងខាត់បងយ៉ាងធ្ងន់ធ្ងរដោយសារតែការមិនអើពើចំពោះតម្រូវការរបស់ពលរដ្ឋក្រីក្រនិងអ្នកដែលងាយរងគ្រោះបំផុតនៅក្នុងពិភពលោកលោកបានមានប្រសាសន៍ទៀតថាសកម្មភាពទាំងនោះនឹងអូបអនឡាញជំងឺរាតត្បាតហើយលោកបាននិយាយបន្ថែមថាការទៅត្បិតដែលជាការចាំបាច់ដើម្បីរាំងខ្ទប់វីរុសនោះនឹងបង្កើនផលប៉ះពាល់ទៅលើមនុស្សនិងសេដ្ឋកិច្ចពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់នឹងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo បាននិយាយការពីការផ្លាស់ប្ដូរដែលកើតឡើងនៅទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ប្រព័ន្ធផ្សព្វផ្សាយសកលហៅកាត់ថា USAGM ក្រុមថ្នាក់ដឹកនាំដែលលោកប្រធានាធិបតី Donald Trump បានតែងតាំងការថ្លែងរបស់លោក Pompeo ធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនរដ្ឋបាលថ្មីឡើងកាន់តំណែងបន្តអ្នកស្រី Jessica Jarrett នៃ VOA រាយការណ៍ពីរដ្ឋធានី Washington ហើយលោក Sai Moni ជួនសេចក្តីប្រែសម្រួលដូចតទៅរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo កាលពីថ្ងៃច័ន្ទបាននិយាយការពីថ្នាក់ដឹកនាំនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ប្រព័ន្ធផ្សព្វផ្សាយសកលឬហៅកាត់ថា USAGM ប្រឆាំងនឹងការរិះគន់នានាដែលថានយោបាយប្រតិបត្តិនៃស្ថាប័ននេះកំពុងប្រែក្លាយបណ្ដាញផ្សាយព័ត៌មានមួយនេះឲ្យទៅជាឧបករណ៍ឃោសនារបស់រដ្ឋាភិបាលថ្លែងនៅក្នុងទីស្នាក់ការរបស់ VOA ក្នុងរដ្ឋធានី Washington លោករដ្ឋមន្ត្រីការបរទេសដែលជិតផុតអាណត្តិរូបនេះបានមានប្រសាសន៍ថារដ្ឋបាលលោកប្រធានាធិបតី Donald Trumpចង់បង្វែរទិសដៅឡើងវិញនៃបេសកកម្មរបស់ VOA ដែលជាបណ្ដាញផ្សាយព័ត៌មានមួយរបស់ទីភ្នាក់ងារ USAGM និងចង់កុំឲ្យធ្វើឲ្យអ្វីដែលកើតឡើងក្នុងស្ថាប័ននេះទៅជាបញ្ហានយោបាយលោក Pompeo គឺជាមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់បំផុតនៃរដ្ឋបាលលោក Trump ដែលបាននិយាយការពីទីភ្នាក់ងារ USAGM បន្ទាប់ពីសមាជិកសភាខាងគណបកប្រជាធិបតេយ្យនិងសាធារណរដ្ឋនិងអ្នកវិភាគខាងប្រព័ន្ធផ្សព្វផ្សាយហើយនិងអ្នកសារព័ត៌មានឯករាជ្យនានាបានរិះគន់ទង្វើរបស់លោក Michael Pack ដែលលោកប្រធានាធិបតី Trump បានជ្រើសរើសឲ្យដឹកនាំទីភ្នាក់ងារនេះលោក Pompeo បានលើកឡើងជាថ្មីនៅការអះអាងរបស់លោក Pack ដែលថា VOA មិនបានដោះស្រាយការព្រួយបារម្ភអំពីបញ្ហាសន្តិសុខហើយថាស្ថាប័ននេះធ្វើខុសពីបេសកកម្មរបស់ខ្លួនលោក Pompeo បានថ្លែងទៅកាន់អ្នកស្ដាប់ថាស្ថាប័ននេះគួរតែទទួលស្គាល់កំហុសទាំងនេះប៉ុន្តែលោកមានប្រសាសន៍ថា This isn't the vice of America focusing on everything that's wrong with our great nation it's the voice of នេះមិនមែនជាសម្លេងសហរដ្ឋអាមេរិកដែលផ្អោតទៅលើអ្វីដែលខុសឆ្គងចំពោះប្រជាជាតិដ៏អស្ចារ្យរបស់យើងទេច្បាស់ណាស់ស្ថាប័ននេះមិនមែនជាកន្លែងផ្ដល់វេទិកាដល់របបផ្ដាច់ការក្នុងទីក្រុងប៉េកាំងនិងទេហេរ៉ង់ទេក្នុងការគ្រប់គ្រងលោកផាកដែលជាអតីតផលិតករភាពយន្តអភិរក្សនិយមម្នាក់លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានថ្លែងទៅកាន់ទស្សនិកជននិងអ្នកស្ដាប់សន្ទរកថាផ្សាយផ្ទាល់របស់លោកថាមានរបបថ្មីមួយហើយនៅស្ថាប័ន VOA នេះលោករដ្ឋមន្ត្រីការបរទេសរូបនេះក៏បានសរសើរស្នាដៃរបស់អ្នកសារព័ត៌មាននៃស្ថាប័ននេះចំពោះការផ្តល់ព័ត៌មានឯករាជ្យដល់ពលរដ្ឋដែលរស់នៅក្នុងបណ្ដាប្រទេសផ្ដាច់ការនានាក្រោយការថ្លែងរួចនាយកថ្មីរបស់ VOA គឺលោក Robert Riley បានបើកការជជែកពិភាក្សាខ្លីមួយជាមួយលោក Pompeo អំពីទីភ្នាក់ងារ USAGM បេសកកម្មរបស់ទីភ្នាក់ងារនេះនិងព្រឹត្តិការណ៍នានាដែលសារព័ត៌មានបានផ្សាយប៉ុន្តែលោកនាយក VOA មិនបានសួរលោករដ្ឋមន្ត្រីការបរទេសនៅសំណួរដែលអ្នកសារព័ត៌មានក្នុងស្ថាប័នដែលលោកគ្រប់គ្រងផ្ទាល់បានផ្ដល់ឲ្យជាមុននោះទេលោកនាយក VOA រូបនេះក៏មិនបានសួរលោក Pompeo អំពីកុបកម្មដែលបណ្ដាលឲ្យមានមនុស្សស្លាប់នៅវិមានសភាសហរដ្ឋអាមេរិកកាលពីសប្ដាហ៍មុនដែលបានបង្ហាញរូបភាពដ៏គួរឲ្យរន្ធត់ទៅលើនិមិត្តរូបនៃប្រជាធិបតេយ្យអាមេរិកកាំងដែលគេមើលឃើញជុំវិញពិភពលោកក្រុមអ្នកសារព័ត៌មាននៅបណ្ដាញផ្សាយព័ត៌មាននេះដែលបានចូលរួមក្នុងព្រឹត្តិការណ៍ថ្លែងសន្ទរកថានេះបានព្យាយាមស្រែកសួរសំណួរក្រោយពីលោក Pompeo និយាយចប់ប៉ុន្តែលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមិនបានឆ្លើយតបទេទីភ្នាក់ងារនេះនិយាយថាខ្លួនមិនបានអនុញ្ញាតឲ្យអ្នកយកព័ត៌មានមកពីស្ថាប័នខាងក្រៅចូលរួមទេដោយសារតែមានការកំហិតពីពិធីការពីសុវត្ថិភាពក្នុងពេលមានការឆ្លងជំងឺ COVID-19 ចាប់តាំងពីបានចូលបម្រើការងារនៅទីភ្នាក់ងារ USAGM កាលពីខែមិថុនាឆ្នាំមុនមកលោក Pack បានទទួលការរិះគន់ចំពោះសកម្មភាពជាច្រើនរបស់លោករួមទាំងការបណ្ដេញចេញពីតំណែងនៅថ្នាក់ដឹកនាំរបស់វិទ្យុអាស៊ីសេរីវិទ្យុអឺរ៉ុបសេរីឬវិទ្យុសេរីភាព
นั่งบันไดสับสายมิชมบุปีพองได้อากาแตงตังกรมประสาทำไมนังการประกวดพิรเกตทำไมดอนิปุนิยุภายในบอดทานวีโอเอคือลูกสตีฟสปริงเกอร์เชดามนิจิกาวีโอเอคือนักแสดงอแมนดาบานเน็ตนังนิจิการ้องคือนักแสดงแซนดี้สุกาวาราบานเดียแลนปีดำเนินมุ่งไปลูกแพ็กโจลการดำเนินตัวลากาสะปอนขนมดำบอลมวยขนมรัฐที่ในวอชิงตันการปิดคายปิจิกาชนะปีปอนมาเผยบันห้ามลูกแพ็กนั่งจุ่มนุยการระบบโลกมันเอาจิตใจแต่เลือกไอ้กิจเพียบคางกาบสายระบบ VOA รถตัวแต่เรื่องใดแต่เปียปอนนั่งการจอดประกันปิดบอร์ดรวมลบอมเปียนเนียนี้ตระบันจุ่มนุ่มจุ่มเรียกจับสับกรุบซันลูกพอมเพลบันบันเตอร์ตามสมใดแต่ลูกแพ็กบันในใจกันลองมอกท่าสถาบันสายปรมีนี้จำบัตรการดำเนินปัญหาสันติสุขติขนมหายทาสการมาเพียบระบบโลกในยุคปฏิบัติทำไมนี้คือตรมตรึขนมแก้บรรจับการแจกแต่งอันมัดโยนพร้อมประดอกจัตตาการประเภทเจวอนดอกจุนบอร์เตการปิดคายมิถุนาชนะปีปอนมาเผยที่พนักงาน USATM บานประกาศปีนัดซาเรลังเวนมือการในบดองมือการในมดองในการประดองการอนุญาตปิดเสดดอนเนสซาร์ปอร์เมียนอันตรจีดการนี้บานทั่วเนสซาร์ปอร์เมียนจิจารันบานบัดบองการงี้หนึ่งเซตรวมในขนมสารอดอเมริกกลายปีโลกแพ็กบานขอบคานมันบรรโตการสนาสมบรรโตตุทักการระบบปุกเกซีวับสายจำนวนสายสปรัมปีพิซาระบบ VOA ปังไปเลยเนสซาร์ปอร์เมียนได้เหมือนตรมแต่มีจุ่มเลี้ยงคางพิซาปนอตีแต่ไทม์เตียงจำแนกดังลมอัดอัมพีดับบอลได้ปุกเกรียกาปอร์เมียนนุกไทม์เจ็ดพองวีโอเอตั้งแต่บางฮันพอตางท่าในเป็นนาได้คลวนจูนและซาร์ปอร์เมียนนามาเนี่ยได้ปราตตะการประเภทจีวอนนี้คลวนมันอาจจะรอกบานในไปกับจูนอเมริกันได้ซ้อมสลบสำหรับการเงินอีกทีสมาชิกสภีอเมริกนั่งองค์การสิทธิมนุษย์จิจารันรวมเตียงคณะกรรมการในซาร์ปอร์เมียนสำหรับสิริพิบซาร์ปอร์เมียนพองบันทึกเอาตัวสิกได้สำหรับจะบอกโลกแพ็กได้เป็นบรรทัดตะการประเภทจีวอนนี้ได้ในยัยท้าการทัวร์แบบนี้บ้านบังกอฮานิภัยหนึ่งกรุธนาดอลเนสซาร์ปอร์เมียนประสันแบบปุกเกตระบานบังคอมไอเวลตรลับตะการประเทศได้จัดตกปุกเกจีสตรายเวนูขนมเปทไลในขนมตีสนาการระบอบวีโอเอลูกพอมเพลบ้านตรีกุลเนสซาร์ปอร์เมียนมวยกรมขนมสถาบันสายปอร์เมียนนี่ได้บ้านในเยท้าสันตระกธาระบอบโลกมันกลัวตระบานสายตัวนุตีลิขันมวยบับและตระบานพญาเจงได้องการกลุ่มโรงพินัดเมืองการตะตูลเขาเตยระบอบรัฐาพิบาลได้ดำเนินไอกรมในเลือดตระดางอัมพีกาประพฤติขอชกองขนมสถาบันบ้านเรียบรอบท่าการสายตัวในสันตรกถาระบอบลูกพอมเพลนี้คือจิการรวมลูกฉบับบทปัญญัตินังกู้การระบอบวีโอเอลิขิตนุบ้านโซเซธาการสายตัวในสันตรกถาระบอบรัฐมนตรีการบริเตนเจ็ดพอดอนัตอัมพีประเทศนบดได้ลูกบ้านในใหญ่นังเติร์กบ้านสับสายยังตุลุมตุเลียกันลอมกหอยนุกู้แต่เติร์กบ้านเมืองเขินท้าจิการปราบปรามวีโอเอดำใบสับสายการโฆษณาในยูไบขนมเป็ดได้รัฐบาลลูกตรามเจ็ดพอดอนัตหอยนุลูกพอมเพลบ้านประดอยลิขิตนุเติร์กนังการตรวจเป็นเน็ตคลำสายมนสายกลุ่มนักพิญญาระลึกนังเพียบตรมตรายคางนโยบายนังวัปปะทอลบเจ้าประกาศตามบรรดาสังคมนังตามปริเวณสกาวิทยาลัยเนียเนียได้กรมมนุษย์มณีบ้านอัมพิววันียวกับอายมีการตอลสำเร็จนามุ้ยได้เกิดกระทำมีแหลกขณะชโรนยมหรือมันเจอดอ่อนจีดามลูกพอมเพียวบ้านในเยธาแต่งอ่อนนี้ดำร้องตะลุกโคดาวแต่มุ้ยคือระบบประกาศนิยมและครุ่นของเพียบตรมตรายคางสลัดทอลูกเดวิดชัยเนี่ยพอดอปรักษาจอนกับพวกในกลุ่มรุ่งปีนัดเมือการตะตัวเขาเตยระบบรัฐาพิบาลบ้านจุ่มตัวหนึ่งตัวชนะระบบลูกพอมเพลลูกบ้านทลายประปิโอเอ็กน้องสมรังสมใดดามท่านี่มันเป็นเจ้าการตกเป็นนักคำสามบนสายหรือกลุ่มดับเพียรหลักตีนี่เจ้าการกรุบจับลูกสายได้บ้านพญาลึกขัดตะการลูกแพ็กจุ่มนุ่งอันเนี่ยเลียตระดางอัมพีกาเขาชกงน้องสถาบันได้เตยบ้านกาปีเราจับบ้านบรรโตน้องสมรังสมใดดามท่าการเจ้าประกันทาบกลกวีโอเอป้อนปองทุกปนคำสามมนสนแต่กระทาระบลกรมไตรกาบอเตนุคือจีดงกล้วยออสมนาการพลอยบรมได้ตรบันเลือกล้างคือสันดาดไอเกรียเพียบในการสายปรมินติตาลูกบรูซบราวน์นิยุปฏิบัติในกิจกรรมการในสารปรมินสำหรับเสรีเพียบสารปรมินยุลสรอบดานิเยธาสวายเพียบในการสายมันกู้บัดบานติดตามพอลประโยชน์ในประเทศนามุยตีรวมแตงประเทศระบอยืนพองได้การทลายระบลกพอมเพลการล้างแต่เป็นมันทั้งไงมันเปรตบาทำไมล้างการดำเนินขนมเปรตทัวร์ยุติเนียกาโฆษณาบอชนาทแนะนำเพียบมันเนี่ยเราบอกไปกับจุนลูกโจไบเดนในเกรนุบ้านในเยธาประสันบันลูกไบเดนชนะชนาทลูกนังดอกลูกแพ็กจันปีดำเนินปีรอดที่นี่วอชิงตันขยมสายมุนี้ VOA อาลูกในนิ้งจิตติเมตรัยในขนมกาบสายระบอ VOA ในปรักสายนี้สมลูกแนวร้องจำสดับสิกรายเดกาปอดเมียนทำไมปีประเทศกัมพูชีปีดำบอนอาซีนังปีจุมเวงปีพบโลกต่อติดเนี้ยลูกซืนวัตนะนังจุนปอดเมียนอันตรายเจ็ดบรรจบจากสมเจนลูกวัตนะ
អរគុណអ្នកស្រីម៉ូរីវ៉ាន់នៅពេលប្រមាណម៉ោងចុងក្រោយនៃការកាន់តំណែងរបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump សហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានកំណត់ជាផ្លូវការថាគោលនយោបាយរបស់រដ្ឋាភិបាលចិនប្រឆាំងនឹងជនជាតិភាគតិចអ៊ុយហ្គ័រនិងជនជាតិភាគតិចដទៃទៀតនៅតំបន់សៀនចាងភាគពាយ័ព្យប្រទេសជាអំពើប្រល័យពូជសាសន៍រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃអង្គារថាបន្ទាប់ពីពិនិត្យយ៉ាងយកចិត្តទុកដាក់លើអង្គហេតុដែលមានខ្ញុំសូមកំណត់ថាសាធារណរដ្ឋប្រជាមានិតចិនក្រោមការដឹកនាំនិងគ្រប់គ្រងរបស់បក្សកុម្មុយនីស្តចិន CCP បានប្រព្រឹត្តអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិភាគតិចអ៊ុយហ្គ័រដែលភាគច្រើនកាន់សាសនាអ៊ីស្លាមនិងក្រុមជនជាតិភាគតិចកាន់សាសនាដទៃទៀតនៅក្នុងតំបន់សៀនចាងបេក្ខជនរដ្ឋមន្ត្រីការបរទេសថ្មីដែលជ្រើសរើសដោយប្រធានាធិបតីជាប់ឆ្នោតអាមេរិកលោក Joe Biden គឺលោក Anthony Blinken បាននិយាយថាលោកយល់ស្របនឹងការវិនិច្ឆ័យរបស់លោក Pompeo ដែលកំណត់ថាបក្សកុម្មុយនីស្តចិនជាប់ពាក់ព័ន្ធនឹងអំពើប្រល័យពូជសាសន៍លើជនជាតិភាគតិចអ៊ុយហ្គ័រកាន់សាសនាអ៊ីស្លាមលោក Blinken បានប្រាប់គណៈកម្មាធិការព្រឹទ្ធសភាទទួលបន្ទុកទំនាក់ទំនងអន្តរជាតិក្នុងសវនាការអនុម័តបេក្ខភាពរបស់លោកកាលពីថ្ងៃអង្គារថានេះក៏ជាការវិនិច្ឆ័យរបស់ខ្ញុំដែរជាច្រើនឆ្នាំមកហើយសហរដ្ឋអាមេរិកបានរិះគន់គោលនយោបាយឃុំឃាំងនិងអប់រំឡើងវិញរបស់ចិននៅសៀនចាងប៉ុន្តែជាវៀងមិនប្រកាសនយោបាយទាំងនោះថាជាអំពើប្រល័យពូជសាសន៍អង្គការសហប្រជាជាតិបានប៉ាន់ស្មានថាយ៉ាងហោចណាស់ជនជាតិភាគតិចអ៊ុយហ្គ័រកាន់សាសនាអ៊ីស្លាម1លាននាក់ត្រូវបានគេឃុំឃាំងក្រុមមន្ត្រីរដ្ឋាភិបាលចិនបានព័ត៌មានមន្ទីរឃុំឃាំងថាជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់បណ្ដុះបណ្ដាលការងារនិងបដិសេធរាល់ការលើកឡើងថាអាញាធរពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនៅសិនចាងវិធីស្បត់ត្រូលកាន់តំណែងរបស់លោក Biden មិនមែនតំណាងឲ្យចម្ពោះថ្មីរបស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះទេប៉ុន្តែពិភពលោកទាំងមូលសម្រាប់ទាំងសម្ព័ន្ធមិត្តនិងសត្រូវទំនាក់ទំនងជាថ្មីប្រជាមួយនឹងប្រទេសមហាអំណាចមួយនេះកំពុងតែលេចចេញជារូបរាងរួចទៅហើយនៅទ្វីបអឺរ៉ុបគេមានសតិធិនិយមភាគច្រើនលោក Rem Kortevec អ្នកវិភាគគោលនយោបាយការបរទេសម្នាក់នៅក្នុងប្រទេសហូឡង់បាននិយាយថារបៀបវារៈអាកាសធាតុគោលនយោបាយពាណិជ្ជកម្មសកលស្ថាប័នពហុភាគីនិងបញ្ហាសន្តិសុខអឺរ៉ុបគឺជាអធិភាពនៃរបៀបវារៈរបស់មេដឹកនាំអឺរ៉ុបនៅពេលពិភាក្សាជាមួយលោក Joe Biden លោក Biden គឺជាអ្នកគ្រប់គ្រងយ៉ាងខ្លាំងក្លាចំពោះទំនាក់ទំនងសន្តិសុខអាត្លង់ទិកនិងជាអ្នកគ្រប់គ្រងអង្គការអូតង់ដ៏ខ្ជាប់ខ្ជួនមួយរូបសតិធិនិយមនៅក្នុងទ្វីបអឺរ៉ុបកើតឡើងបន្ទាប់ពីមានភាពច្របូកច្របល់រយៈពេល4ឆ្នាំនៃទំនាក់ទំនងរវាងអឺរ៉ុបនិងសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump ខណៈពេលដែលជំងឺ COVID-19 ប្រភេទថ្មីដែលមានប្រភពមកពីចក្រភពអង់គ្លេសមានវត្តមាននៅក្នុងសហរដ្ឋអាមេរិកកាន់តែខ្លាំងអ្នកស្រាវជ្រាវនៅក្នុងរដ្ឋ California បានរកឃើញជំងឺ COVID-19 វិវត្តថ្មីមួយទៀតកើតមាននៅក្នុងរដ្ឋនេះផ្ទាល់ដែលនេះអាចជាមូលហេតុនៃការកើនឡើងខ្លាំងនៃការឆ្លងរាលដាលជំងឺ COVID-19 នៅទីនោះកាសែត The New York Times បានរាយការណ៍កាលពីថ្ងៃអង្គារថាគ្មានភស្តុតាងដែលថាជំងឺ COVID-19 វិវត្តថ្មីនៅ California ដែលគេឲ្យឈ្មោះថា CLA20C សាហាវជាងប្រភេទ COVID-19 ផ្សេងទៀតដែលគេរកឃើញនៅជុំវិញពិភពលោកនោះទេប៉ុន្តែអ្នកស្រាវជ្រាវម្នាក់ទៀតបានឲ្យដឹងថា CLA20C អាចជាមូលហេតុចម្បងដែលធ្វើឲ្យ COVID កើនឡើងខ្លាំងនៅ California រហូតឲ្យមន្ទីរពេទ្យរដ្ឋ Nanantantap ដោយអ្នកជំងឺផងដែរព័ត៌មាននេះលេចឡើងស្របពេលដែលជំងឺ COVID-19 បានសម្លាប់មនុស្សជាង400,000នាក់នៅសហរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.